ជាអស្ចារ្យមែនព្រន្តិឡងកានដំណែងភ្លៀមប្រជានគ្រប់គ្រងថ្មីនិវើលបែងអនុម័តប្រាក់រាប់លានដុល្លារអភិវឌ្ឍនៅប្រទេសកម្ពុជាទុននេះគេពិភពលោកបានតែងតាំងលោកស្រីមារីយ៉ាំសាលីមជាប្រជានគ្រប់គ្រងថ្មីប្រចាំនៅប្រទេសកម្ពុជាស្នងដំណែងពីលោកស្រីអ៊ីគូណាដូប្រជា ដែលផ្លាស់តតធ្វើការថ្មីនៅប្រទេស Moldova ក្រោយពីបានបំពេញបេសកកម្មអស់រយៈពេល5ឆ្នាំជាប្រធានគ្រប់គ្រងការិយាល័យនៃទនេគាពិភពលោកនៅក្នុងរដ្ឋធានីភ្នំពេញលោកស្រី Salim មើលការខុសត្រូវរួមពីលើកិច្ចការប្រចាំថ្ងៃរបស់ទនេគាពិភពលោកជាមួយរដ្ឋការភិបាលនិងដៃគូអភិវឌ្ឍក្នុងនោះមានកញ្ចប់គម្រោងនានាកិត្តជាដំឡែកទឹកប្រាក់សរុបជាង1ពាសមួយ বিলিয়ন ដុល្លារសហរដ្ឋអាមេរិក ដែលផ្នែកនានារបស់រដ្ឋាភិបាលកំពុងអនុវត្តតាមរយៈជំនួយហេរ៉ាញ់វត្ថុក្នុងបច្ចេកទេសពីទណេគាពិភពលោកគម្រោងទាំងនោះត្រូវបានៀបចំតម្រូវតាមអធិភាពអភិវឌ្ឍប្រទេសកម្ពុជាអមដោយគោលដៅពីររបស់ទណេគាពិភពលោកគឺដើម្បីកាត់បន្ថយភាពព្រៃក្រនិងបង្កើនវិបលភាពរួមសម្រាប់ប្រជាជនកម្ពុជាក្របខ័ណ្ឌភាពជាដៃគូរបស់ទណេគាពិភពលោកសម្រាប់ប្រទេសកម្ពុជា សម្រាប់ដំណាក់កាលឆ្នាំ2019-2023ផ្ដោតសំខាន់ទៅលើការបង្កើន ph ប្រសិទ្ធភាពរបស់វិស័យសាធារណៈនិងលើកកម្ពស់ការអភិវឌ្ឍវិស័យឯកជនលើការវិនិច្ឆ័យលើធនធានមនុស្សតាមរយៈការពង្រឹងលទ្ធភាពទទួលបានសេវាអប់រំនិងសេវាសុខាភិបាលមានគុណភាពសម្រាប់ក្មេងតូចលើការធ្វើពិធីកម្មនិងបង្កើនផលិតភាពក្នុងវិស័យកសិកម្ម លើកការលើកកំពស់ការប្រយុទ្ធប្រឆាំងធនធានធម្មជាតិប្រកបដោយជីវភាពនិងលើកការពង្រឹងអភិបាលកិច្ចស្ថាប័នក្នុងការចូលរួមរបស់ពលរដ្ឋលោកស្រីមារីយ៉ាំសាលីមប្រធានក្រុមគរងថ្មីរបវន្តនេគាពិភពលោកប្រចាំនៅប្រទេសកម្ពុជាបានមានប្រសាសន៍ដូចតាងថាខ្ញុំមានសោមនស្សជាក្រៃលែងដែលបានមកកាន់រំលៃថ្មីនេះហើយខ្ញុំកាន់តែរីករាយណាស់ដែរដែលបានត្រឡប់មកប្រទេសកម្ពុជាវិញ នៅ17ឆ្នាំក្រោយគិតចាប់ពីពេលដែលខ្ញុំបានបញ្ចប់ការងារនៅកម្ពុជាក្នុងនាមជាប្រធានក្រុមនៃគម្រោងពពាន់មូលនីតិសង្គមសម្រាប់ពង្រឹងសហគមន៍និងប្រយុទ្ធនឹងភេរប្រេកក្របលោកស្រីបានប៉ូលបន្ទាំជាតិថាខ្ញុំត្រៀមខ្លួនជាស្រេចនឹងធ្វើការជាមួយសហគមន៍កម្ពុជារបស់ខ្ញុំដើម្បីជួយប្រទេសកម្ពុជាគ្រប់គ្រងផលប៉ះពាល់នៃការរាតត្បាតជំងឺ Covid-19 រៀបចំមូលថានសម្រាប់ការស្ដារសេដ្ឋកិច្ចឲ្យងើបឡើងវិញយ៉ាងស្វាហាប់និងកសាងភាពធន់សម្រាប់តបតល់ជាមួយហេតុការអង្រួនគណត្រាសេដ្ឋកិច្ចនៅថ្ងៃខាងមុខលោកស្រីសាលីមបានមានបទពិសោធន៍ការងារជាង20ឆ្នាំក្នុងទនេគាពិភពលោកក្នុងនោះការ២ពេថ្មីៗនេះលោកស្រីគ្របការដឹកនាំជាប្រធានគុកក្រុងប្រចាំប្រទេសអាល់បាណីផងដែរ កាលនៅកម្ពុជាពេលមុនលោកស្រីជាអ្នកឯកទេសផ្នែកអភិវឌ្ឍសង្គមនិង thon ធានមនុស្សមុននឹងលោកស្រីបន្តទៅបំពេញមុខងារក្នុងដំណែងជាន់ខ្ពស់ផ្សេងៗនៅក្នុងផ្នែកការ ريب ចំគោលនយោបាយប្រតិបត្តិការរបបទិនីកាបិភពលោកនៅស្នាក់ការកណ្ដាលក្នុងរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកលោកស្រីមានដើមកំណើតនៅប្រទេសតង់សាណីមានសញ្ញាបត្រអនុបណ្ឌិតផ្នែកសេដ្ឋកិច្ចនិងជំនាញទំនាក់ទំនងអន្តរជាតិពីសកលវិទ្យាល័យចនហុកគីន នឹងជាបណ្ឌិតច្បាប់ចេញពីសាកលវិទ្យាល័យចតថោន